ដោយសារតែថ្ងៃនេះតនេខ្លាំងពេកបងប្អូនអរគ្នាអញ្ចឹងហើយគេថាដាក់មកធីមមកបុកលហុងក្នុងព្រៃហូមហ្មងទៅបងប្អូនស្រាប់តែក្បាលវីដេអូទៅនិយាយថាខ្ញុំអកកក្អិចតែម្ដងបងប្អូនអរគ្នាហើយមើលតែក្បាលវីដេអូបងប្អូននិយាយថាសើចអសប្បាយចាខ្ញុំជិះម៉ូតូជាមួយសេដាហើយមកចូលព្រៃចូលអីចឹងណាបងប្អូនអរគ្នាដោយសារបុកនៅតាមទីអីមិនឆ្ងាញ់ទេធ្វើមិនទេបងប្អូនហើយពួកខ្ញុំគឺថាឈាមកម្មយកតែមែនតែនហ្មងបងប្អូនអរគ្នាអញ្ចឹងបើថាបុកតាមប្រទេសតាមអីហ្នឹងគឺថាមិនឆ្ងាញ់មិនសក់ហ្មងបងប្អូនអរគ្នាតើថាបានចូលព្រៃចូលអីចឹងណាបងប្អូនអរគ្នារៀងពិបាករៀងអីចឹងទៅគឺថានិយាយថាអញ្ចឹងណាបងប្អូនអរគ្នាឥឡូវនេះគេឆេបហើយជាមួយនឹងរំដួលគឺថាចាប់ដើមមកដល់បងប្អូនអរគ្នានិយាយថាជិះម៉ូតូជិះដូចហោះហ្មងបងប្អូនអើយហើយនេះចិត្តឡុងជាមួយនឹងបងលីលៀកហើយជាមួយបងចណៃអញ្ចឹងណាបងប្អូននិយាយទៅមក5 6នាក់ដែរអញ្ចឹងណាបងប្អូនលើយើងដាក់មកជុំគ្នាហ្មងបងប្អូនហើយថ្ងៃនេះមិនមែនបុកលហុងទេគឺថាបុកទៅពាំងព្រិចផងបុកជាមួយនឹងមកកាក់បុកជាមួយនឹងកាពីងរាជពោតអូនិយាយថាលីគ្នាសពគ្រប់អស់បងប្អូនអរគ្នាចាហើយយើងមានសាច់គោបងប្អូនអរគ្នាថ្ងៃនេះអត់មានគ្រឿងសមុទ្រមានអីទេចានិយាយថាបុកលហុងហ្នឹងមិនមែនលហុងទេចឹងថាបុកចម្រុះហ្មងបងប្អូនអរគ្នាចាបុកមកជូរសុតហ្មងចាឥឡូវនេះគឺថាយើងចាប់ដើមដាក់ម្ទេសនិយាយថាម្ទេសហ្នឹងគឺថាយើងដាក់ឲ្យកុហលកាហើយឲ្យហិលខ្លាំងហិលមកបងប្អូនអរគ្នាចាអូយពួកខ្ញុំបើថាមិនហិលទេមិនថាមិនហូបទេបងប្អូនអរគ្នាចាតើថាហិលម្ទេសពីរបីក្តាប់អញ្ចឹងបងប្អូនបានបានថាអូពេញចិត្តយើងអញ្ចឹងទៅបងប្អូនអរគ្នាឥឡូវយើងដាក់ម្ទេសដាក់អីហើយហើយក៏ចាប់ដើមដាក់ជាមួយនឹងស្ករដាក់ជាមួយនឹងប៊ីចេងហើយស្ករប៊ីចេងមកវិញតាមដូចដូចដូចប្រហុកអញ្ចឹងបងប្អូនអរគ្នានេះប្រហុកមកនេះមកបងប្អូនអរគ្នាអូយនិយាយមែននិយាយថាបងប្អូនហើយដាក់គ្រឿងផ្សំមកមិនអោយខ្វះទេចាថាចូលព្រៃចូលអីហើយនេះបងប្អូនអរគ្នាយើងចាប់ដើមដាក់ជាមួយនឹងស្ដេចគួររបស់យើងមកបន្ទាប់ពីថាយើងបុកគ្រឿងម៉ត់ហើយចាហើយខ្ញុំនេះគឺថាស្ដេចច្រៀងអក្កាច់ក្កាច់ប៉ុណ្ណឹងបងប្អូនអរគ្នាមិនដឹងថាច្រៀងអីតអីទេអូយនិយាយពីថាពេលខ្លះវាសបាយម្យ៉ាងដែរអញ្ចឹងណាបងប្អូនអរគ្នាទៅមិនបានទៅដើរលេងណាឆ្ងាយក៏ថាបានបុកលហុងតាមព្រៃសើចក៏ក្កាច់រំសបាយច្រៀងលេងអញ្ចឹងថាហើយច្រៀងហ្នឹងគឺថាសត្វព្រៃសត្វអីហ្នឹងរត់ចូលអស់ហើយបងប្អូនអើយចាដោយសារខ្ញុំច្រៀងអាក្រក់ពេកបងប្អូនអរគ្នាមិនដឹងនិយាយថាម៉េចបងប្អូនស្ដាប់ខ្ញុំច្រៀងអរគ្នា នាងនឹកបងតស្លាប់ទៅហើយ ត្រូវផឹងស្រា តត្រូវផឹងស្រាអូនអបប៉ុន្មានកែវទៀតអាចពេញ ទៅចេញពីដេញដង អត់ចេះច្រៀងម៉ាក់ស្អីម៉ាក់ស្អីអត់ចេះច្រៀងទេម៉ាក់ស្អីគាត់អត់ចេះច្រៀងម៉ាក់បាត់ម៉ាក់ទេ អត់ចេះទេម៉ាក់ស្អី ប្រាប់តែសលេងក្តឹងបងប្អូនអរគ្នាថាពួកខ្ញុំជួយចិត្តលេងសើចប៉ុណ្ណាអញ្ចឹងណាបងប្អូនអរគ្នាចាច្រៀងម្ដងម្ដងមិត្តភក្តិខ្ញុំគឺថាមើលមុខព្រាតតែម្ដងបងប្អូនអរគ្នាមិនដឹងថាស្លឹងមុខរោអីទេចាហើយកញ្ឆេបនេះគឺថាអត់ការងារធ្វើពេកអញ្ចឹងគេឲ្យតែបេះតកួនទៅបងប្អូនហើយចាដោយសារតកួនហ្នឹងគឺថាអត់ទាន់បេះលឹកបេះអីអញ្ចឹងប្រើវាហ្មងទៅបងប្អូនឥឡូវនេះបងចៅណៃគឺចាប់ផ្ដើមហាន់ជាមួយសាច់គោហាន់ជាមួយនឹងកាពីងរីករបស់យើងចូលបងប្អូនអរគ្នាបើកាពីងរីកហ្នឹងមិនដឹងថាត្រាំប្រហែលថ្ងៃទេបងប្អូននិយាយថាជូរញញហ្មងគ្មានទៅឆ្ងាញ់គ្មានទៅស្អីទេចាតែបើថាបុកមកកាក់បុកអីហ្នឹងគឺថាឆ្ងាញ់ហ្មងបងប្អូនអរគ្នាចានិយាយទៅយើងមានអាគ្រឿងផ្សំផ្សេងផ្សេងគ្នាអញ្ចឹងបងប្អូនអរគ្នាបុកចូលគ្នាតែមួយមកនិយាយថាជាតិមែនទែននេះមានជាមួយនឹងទំពាំងជ្រក់ព្រិចឯណាណីបងប្អូនអរគ្នាអើយចាហើយមើលទៅបុករបស់យើងទៅគឺថាតំណងខ្លាំងមែនទែនតែម្ដងណាបើនិយាយថាកាមេរ៉ាវិញមិនបាច់និយាយទេបងប្អូនអើយចាអូកាមេរ៉ាគេថាដល់កយហើយនេះយកសាច់គោមកញ៉ាំម្ដុំសោះមិត្តភក្តិគេថាចេញចុះចេញចុះឯណាថាប៉ិនមែនទែនណាបងស្អីបងប្អូនអរគ្នាសំខាន់មកមើលបុករបស់យើងនេះគេថាតំណងយកទៅមែនទែនបងប្អូនអរគ្នាឃើញហើយគេថាហៀទៅមុតក៏ក្លេកខ្លាចជាពិសេសគេថាខ្ញុំនឹងឯងបញ្ចូលសលេងបដើគេថាចង់ហៀទៅមុតបដើបងប្អូនអរគ្នាថ្ងៃនេះគេថាមកថត vlog និយាយទៅបែប relax relax ដែរអញ្ចឹងណាបងប្អូនអរគ្នាមិនបាច់ទៅរកបុកកណាតាមហាងតាមអីបុកទៅខ្លួនឯងហូបនិយាយទៅហូបមិនអស់ផងបងប្អូនចាសំខាន់គឺថាឆ្ងាញ់នឹងបងប្អូនហើយមួយចាននេះបងប្អូនឲ្យតម្លៃមើលតម្លៃប៉ុន្មានដែរបងប្អូនដោយសារតែមានគ្រឿងចម្រុះច្រើនណាស់ទៅទៅពាំងប្រាច់ហើយទៅទៅមកកាក់ទៅអីណានេះទេបងប្អូនអរគ្នាឥឡូវមើលបងចោលណៃហូបទាំងអស់គ្នាថារសជាតិវាឆ្ងាញ់ឬក៏យ៉ាងម៉េចចឹងណាបងប្អូន ឥឡូវនេះគេថាមកមើលមាត់ម្នាក់ម្នាក់ហូបនិយាយថាដាក់យោដាក់យោជាពិសេសគេថាខ្ញុំនឹងឯងបងប្អូនឲ្យបើនិយាយថារំដួលវិញគេថាញាត់អូបងប្អូនឲ្យនិយាយទៅគេថាញាត់តគួន3 4 5 6ដើមណាបងប្អូនអរគ្នានិយាយថាវាប៉ិនស៊ីខ្លាំងមែនទែនតែម្ដងអារឿងបុករឿងអីហ្នឹងគេថាទុកឲ្យវាទៅបងប្អូនអរគ្នាហើយខ្ញុំក៏អញ្ចឹងដែរបងប្អូនអារឿងបុករឿងអីហ្នឹងចេះកាត់ថយបានគឺខ្ញុំចង់កាត់បន្ថយមែនទែនបងប្អូនតែកាត់បន្ថយមិនបានសោះចាគេថានឹកឃើញឃ្លានរហូតហ្មងបងប្អូនអត់ដឹងកាត់អីទេចានេះដាក់ជុំជុំគ្នាអញ្ចឹងនិយាយថាជាតិមែនទែនហ្មងហើយបងប្អូនអរគ្នាឃើញតែហូបម្ទេសហូបប្រហុកអញ្ចឹងណាបងប្អូនអរគ្នាក៏តែមុខខ្ញុំគឺថាប្រហែលអត់បានហ្មងគឺខ្ញុំតែងតែជូតសម្អាតមុខជាមួយនឹងសលេអេសាជារៀងរាល់ថ្ងៃហ្មងបងប្អូនអរគ្នាមិនថាខ្ញុំមកពីក្រៅឬក៏ញ៉ាំម្ទេសញ៉ាំអីហិលមុខរបស់ខ្ញុំឡើងរោលឡើងអីខ្ញុំតែងតែជូតវាហ្មងសលេអេសាផ្ទុកទៅដោយទឹក collagen នឹងជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនជួយពង្រឹងរន្ធរោមជំរុះកោសិកាចាស់ចាស់និងបណ្ដុះកោសិកាថ្មីថ្មីពេលដែលជូតហ្នឹងបងប្អូនអរគ្នាផ្ដល់សំណឹមដល់មុខរបស់យើងហើយធ្វើឲ្យមុខយើងភ្លឺតឹងលោងហ្មងសំខាន់គឺថាជួយកាត់បន្ថយមុនកប់មុនខ្ទុះមុនធំមុនត្បុកមុខស្នាមជាំអាចត្រុយសរសៃក្រហមអីហ្នឹងបងប្អូនអរគ្នានិយាយទៅបងប្អូនដែលមានបញ្ហាទាំងអស់ហ្នឹងអាចយកសលេអេសាទៅប្រើប្រាស់បានហើយឥឡូវហ្នឹងក៏មាន promotion បញ្ចុះតម្លៃនៅសល់ត្រឹមតែ15ដុល្លារបងប្អូនអរគ្នាក្នុងមួយកំប៉ុងហ្នឹងមានទៅដល់30ដុល្លារបងប្អូនអាចប្រើបានទៅដល់មួយខែ។